បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរសួស្តីបាទនិងសូមស្វាគមន៍ស្វាគមន៍ថ្មីមកកាន់បាទឆានែលរបស់ខ្ញុំហើយក៏ជាឆានែលមួយដែលនិយាយអំពីអេលិចត្រូនិកនិងស្មាតហ្វូនបាទអញ្ចឹងថ្ងៃនេះក្នុងកម្មវិធីអេលិចត្រូនិកនិងស្មាតហ្វូនរបស់ខ្ញុំបាទគឺនឹងលើកយកព័ត៌មានតកតងទៅនឹង ចឹងថ្ងៃនេះនៅក្នុងកម្មវិធីអេលិចត្រូនិកនិងស្មាតហ្វូនរបស់ខ្ញុំបាទគឺនឹងលើកយកព័ត៌មានតកតងទៅនឹង នៅក្នុងអំឡុងពាក់កណ្ដាលខែមីនាឆ្នាំ ដែលមិនប្រើប្រាស់ស៊ីមបានទេគឺប្រើតែ Wi-Fi ហើយចំណែកអាចប្រើប្រាស់ស៊ីមបានគឺនឹងចេញនៅពេលក្រោយបាទនេះបើយោងទៅតាមគេហទំព័របាទ Facebook របស់កម្ពុជាអ្នកចាយចាយព័ត៌មានបាយធ្លាយល្បីឈ្មោះកាំងបាទបានធ្វើឲ្យយើងដឹងកាន់តែច្បាស់ថា iPad Pro ឆ្នាំ 2006 នឹងត្រូវចែកចេញជាពីរទំហំគឺ 11 inch និង 12.6 inch ដោយ iPad Pro ឆ្នាំ 2006 ទំហំ 12.6 inch នឹងបំពាក់មកជាមួយនឹងអេក្រង់ mini LED ដែលអាចបង្ហាញពណ៌បានច្បាស់